បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel 79ម្ហូបខ្មែរឬក៏79 ខ្មែរ Food ទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទមានម្ហូបមួយមុខទៀតហើយដើម្បីចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទនោះគឺជាម្ហូបដែលមានឈ្មោះថាសាច់គោបុកអំបិលខ្ចីបើបងប្អូនចង់ដឹងថាសាច់គោបុកអំបិលខ្ចីមានរបៀបធ្វើយ៉ាងណាបាទសូមតាមដានទស្សនាដូចតទៅបាទចំពោះគ្រឿងផ្សំមានដូចជាសាច់គោអំបិលខ្ចីប៊ឺម្សៅស៊ុបទឹកត្រីស្ករសម្ទេសហឹរជីនិងវងបាទចំពោះរបៀបធ្វើបងប្អូនដាក់ខ្ទះបើកភ្លើងឲ្យក្តៅហុយបែកផ្សែងមកបងប្អូនបន្តមកបងប្អូនមកដាក់ប៊ឺចូលបាទដាក់ប៊ឺចូលបាទរងចាំបន្តិចដើម្បីឲ្យប៊ឺយើងរលាយសព្វល្អសិនបាទបាទឥឡូវនេះគឺថាប៊ឺយើងរលាយសព្វល្អហើយបងប្អូនចាប់ផ្ដើមដាក់សាច់គោយើងចូលទៅក្នុងផ្ទះដើម្បីចៀនសាច់គោរបស់យើងបាទចំពោះការចៀននេះដែរបាទមិនតម្រូវឲ្យចៀនឆ្អិនពេកទេបាទគឺចៀនបាទកម្រិតត្រឹមតែ 50% ទៅបាទហើយបងប្អូនបាទបាទឥឡូវនេះឃើញថាសាច់គោរបស់យើងបាទបានឆ្អិនបាទតាមកម្រិតដែលយើងចង់បានហើយយើងចាប់ផ្ដើមបាទស្រង់ចេញពីខ្ទះយើងមកបាទបន្ទាប់មកបងប្អូនរៀបចំបាទហាន់សាច់គោយើងបាទជាចំណិតស្ដាងៗទៅបងប្អូនបាទបាទបន្ទាប់ពីរៀបចំហាន់សាច់គោយើងរួចរាល់ហើយឥឡូវនេះយើងចាប់ផ្ដើមបាទបុកអំបិលខ្ចីរបស់យើងបាទបាទបន្តមកបងប្អូនដាក់ម្ទេសចូលរួចហើយបន្តបុកឲ្យម្ទេសនិងអំបិលខ្ចីរបស់យើងម៉ត់ល្អបើបងប្អូនចូលចិត្តពិសាហិលអាចដាក់ម្ទេសឲ្យច្រើនជាងនេះក៏បានបាទបន្តមកទៀតយើងចាប់ផ្ដើមដាក់ខ្ទឹមសចូលរួចបន្តបុកខ្ទឹមសម្ទេសនិងអំបិលខ្ចីរបស់យើងឲ្យម៉ត់ល្អជាបន្តទៀតបងប្អូនបាទឥឡូវនេះឃើញថាអំបិលខ្ចីខ្ទឹមសម្ទេសរបស់យើងបានម៉ត់ល្អហើយបងប្អូនជាបន្តពុកម៉ែបងប្អូនចាប់ផ្ដើមដាក់សាច់គោរបស់យើងបាទចូលទៅបាទ ប
បាទឥឡូវនេះចាប់ផ្ដើមដាក់ស្ករសចូលបាទដាក់ទឹកត្រីចូលដាក់ម្សៅស៊ុបចូលបាទបន្តមកទៀតបងប្អូនចាប់ផ្ដើមច្របល់ចុះឡើងដើម្បីឲ្យសាច់និងគ្រឿងក្រៅរបស់យើងបាទចូលគ្នាសព្វល្អបាទបន្តមកទៀតបងប្អូនចាប់ផ្ដើមដាក់ជីនាងវងនិងជីរណាចូលបាទតើបងប្អូនបន្តច្របល់ចុះច្របល់ឡើងដើម្បីឲ្យជីនិងសាច់របស់យើងបាទចូលគ្នាបានល្អបាទជាចុងក្រោយឥឡូវនេះយើងចាប់ផ្ដើមបាទយកសាច់គោបុកអំបិលខ្ចីរបស់យើងបាទរៀបចំដាក់នៅបាទលើចានដែលយើងបានត្រៀមរួចជាស្រេចបាទឃើញថាពេលនេះមុខម្ហូបមួយមុខដែលមានឈ្មោះថាសាច់គោបុកអំបិលខ្ចីបានរៀបចំរួចរាល់ហើយបងប្អូនអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមកទស្សនាក្នុង Channel របស់ខ្ញុំបាទជាចុងក្រោយសូមមកពុកម៉ែបងប្អូនទាំងអស់គ្នាជួយចុច Subscribe និងសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូធ្វើម្ហូបថ្មីៗជាបន្តទៀតពីខ្ញុំបាទអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀត